កុមារថៃម្នាក់ក្នុងចំណោម10នាក់គ្មានអាហារូបត្ថម្ភគ្រប់គ្រាន់របាយការណ៍ថ្មីមួយរបស់អង្គការ UNICEF បានបង្ហាញថាកុមារម្នាក់ក្នុងចំណោម10នាក់ដែលមានអាយុក្រោម5ឆ្នាំនៅក្នុងប្រទេសថៃជួបប្រទះនឹងភាពខ្សត់ស្បៀងអាហារយ៉ាងធ្ងន់ធ្ងរដែលគំរាមកំហែងដល់សុខភាពនិងការអភិវឌ្ឍទូទៅរបស់ពួកគេនេះបើតាមការចុះផ្សាយដោយកាសែតថៃ The Nation របាយការណ៍ស្ដីពីកង្វះអាហារូបត្ថម្ភក្នុងវ័យកុមារភាពគឺជារបាយការណ៍ដំបូងបង្អស់ដែលវិភាគពីផលប៉ះពាល់និងមូលហេតុនៃការខ្វះរបបអាហារក្នុងចំណោមមនុស្សវ័យក្មេងបំផុតរបស់ពិភពលោកជិត100ប្រទេសរបាយការណ៍បានប្រមាណថាកុមាររាប់លាននាក់ដែលមានអាយុក្រោម5ឆ្នាំមិនបានទទួលទានអាហារដែលមានជីវជាតិនិងចម្រុះដើម្បីទ្រទ្រង់ការលូតលាស់និងការអភិវឌ្ឍល្អប្រសើរក្នុងវ័យកុមារភាពលក្ខណៈកុមារដែលរស់នៅក្នុងភាពក្រីក្រខ្វះចំណីអាហារបរិភោគគឺជាអ្នកដែលត្រូវបានទទួលអាហារមិនលើសពី2ក្រុមក្នុងមួយថ្ងៃមែនតើទៅដើម្បីបំពេញនូវភាពចម្រុះនៃរបបអាហារអបបរមាសម្រាប់ការលូតលាស់និងការអភិវឌ្ឍដែលមានសុខភាពល្អកុមារត្រូវទទួលទានអាហារយ៉ាងហោចណាស់5ក្រុមក្នុងចំណោមក្រុមអាហារទាំង8ដែលបានកំណត់ថាជារបបអាហារសំខាន់ៗលោកស្រីយ៉ងស៊ុនគីមតំណាងអង្គការ UNICEF ប្រចាំប្រទេសថៃបានលើកឡើងថារបបអាហារមិនល្អអាចជះឥទ្ធិពលយូរអង្វែងដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តរបស់កុមារការបរិភោគអាហារដែលមានសុខភាពល្អនិងទទួលបានអាហារូបត្ថម្ភត្រឹមត្រូវចាំបាច់សម្រាប់សុខុមាលភាពរបស់ពួកគេហើយសិតជាមូលដ្ឋានដ៏សំខាន់សម្រាប់ការរស់រានមានជីវិតនិងការលូតលាស់របស់ពួកគេគួរបញ្ជាក់ថានៅទូទាំងពិភពលោកកុមារប្រហែល181លាននាក់នៅទូទាំងពិភពលោកដែលមានអាយុក្រោម5ឆ្នាំឬម្នាក់ក្នុងចំណោម4នាក់កំពុងជួបប្រទះនឹងភាពខ្សត់ស្បៀងអាហាររបស់កុមារយ៉ាងធ្ងន់ធ្ងរដោយសារតែវិសមភាពចំនួននិងវិបត្តិអាកាសធាតុ